រឿងខ្លាចាញ់ប្រែកេងកកនិងអណ្ដើកមានសត្វខ្លាមួយដើរស្វែងរកស៊ីតាមទម្លាប់វាលុះដើរទៅប្រទះនឹងសត្វកេងកកមួយកំពុងលោតហ្វ្លោតហ្វ្លោតក៏ស្រែកសួរទៅថាយើបងម៉ាំងកាយេខ្លះហៅថាម៉ាំងកាជាឯងដើររកស៊ីអ្វីនឹងកេងកកតបថាចុះបងខ្លាឯងដើរមករកអ្វីដែរខ្លាថាយើងដើររកស៊ីកេងកកតបថាយើងក៏ដើររកស៊ីដោយបងឯងដែរខ្លាថាចុះដើររកស៊ីអ្វីនឹងបានបើបងឯងលោតម្ដងបានមួយស៊ុញដូច្នេះតើចាប់សត្វអ្វីនឹងបានកេងកកក៏អួតអាត្មា ប្រាថ្នាខ្លាកោតខ្លាចថាយើថ្វីបើឃើញយើងលោតតិចតិចដូច្នេះបើចង់លួតយ៉ាងណាក៏បាន ចង់ចាប់សត្វតូចក្តីធំប៉ុន្មានក្តីក៏បានទាំងអស់មិនចាញ់បងឯងទេ ខ្លាថាបើបងឯងពូកែដូចសំដីថានេះ យើងលោតប្រឡងគ្នា ពីត្រើយព្រែកម្ខាងទៅត្រើយព្រែកម្ខាងមើលបើបងឯងលោតឆ្លងដល់យើងជឿថាពូកែមែនកេងកក់ជាសត្វមានប្រាជ្ញាគិតឃើញថាសត្វខ្លានេះ តែកាលណាវារៀបនឹងលោតរមែងចោលកន្ទុយទៅខាងក្រោយ បើដូច្នេះអញចាំខំកន្ទុយវាកាលមុនវានឹងលោតទៅនោះទើបកេងកក់តបទៅថាខ្លាចអ្វីបងខ្លាឯងបើចង់លោតពីត្រឹមណាទៅត្រឹមណាក៏បានដែរហើយយើងហ៊ានឲ្យបងឯងទៅឈរនៅពីមុខយើងទៀតផងតែកាលណាយើងស្រែកថាហឺត្រូវបងឯងលោតទៅចុះខ្លាជាសត្វឆោតមិនអាចគិតដឹងគំនិតកេងកកវានឹងខំកន្ទុយខ្លួននោះសោះឯខ្លួនទៀតក៏មិនបានគិតឃើញពីរបៀបខ្លួនដែលរៀបនឹងលោតទៅនោះធ្វើកិរិយាយ៉ាងណាយ៉ាងណាដែរក៏ព្រមសន្យាទៅឈរនៅពីមុខកេងកកឯកេងកកកាលខ្លាមកឈរនៅពីមុខឃើញពីល្អហើយក៏ប្រាប់ថាបងឯងប្រុងស្ដាប់រីឯខ្លារវល់តែប្រុងត្រជាស្ដាប់ចោលឯកន្ទុយនោះទៅត្រង់ពីមុខកេងកកកេងកកស្រែកថាហ៎ហើយខំកន្ទុយជាប់ខ្លាលោតផ្លោតទៅភ្លាមដល់ត្រួយម្ខាងមួយរំពេចអំណាចកន្ទុយខ្លាវត្តទៅមុខនោះដោយទាំងកេងកក់ទៅផងដូចជាដំដីដែលគេចោលនិងឈើដង្ហោកធ្លាក់ហួសទៅមុខខ្លាស្ទើរតែនឹងស្លាប់ខ្លាក៏មិនអាចដឹងបាន ប្រែប្រានទៅខាងក្រោយវិញស្រែកហៅថា បងម៉ាំងកាយាយអើយមកកេងកក់ឆ្លើយគុកនៅឯនេះហើយខ្លាលឺកេងកក់ឆ្លើយពីមុខដូច្នោះក៏ថាបងម៉ាំងកាយេពូកែមែនហើយប៉ុន្តែខាងការចាប់សត្វនោះយើងមិនទាន់ឃើញរឹតបងឯងនៅឡើយបើដូច្នេះយើងនឹងចាប់សត្វរបងគ្នាទៀតគីងកក់ព្រមក៏តបវិញថាបងទៅចាប់សត្វចុះបានសត្វប៉ុន្មានប៉ុន្មានមកជួបគ្នានៅកន្លែងនេះយើងនឹងរើសត្វនោះលបងគ្នាមើលតើអ្នកណាច្រើនជាងខ្លាព្រមក៏ចេញទៅរកចាប់សត្វផ្សេងផ្សេងបានច្រើនឯគីងគក់ក្រោយខ្លាចេញទៅនោះខំសង្វាតលោតទៅមិនដឹងនឹងទៅចាប់សត្វណាបានទេព្រោះធ្លាប់តែចាប់ជន្លេននិងស្រមោចសង្អាលោតបន្តិចទៅឃើញមានធ្យូងមួយដុំពុនក្របសណ្ដែកក៏លេបធ្យូងនោះចូលទៅលោតបន្តិចទៅទៀតឃើញឆ្អឹងត្រីស្លាតមួយតូចនៅកណ្ដាលផ្លូវលេបថែមទៅទៀតលោតបន្តិចទៅទៀតឃើញក្របអង្ក្រេមអង្ក្រមមួយក៏លេបទៅទៀតបានជា3មុខល្មមតែពេញនោះរួចក៏ត្រឡប់វិលមកចាំខ្លាខាងទីដដែលវិញឯខ្លាកាលបើស្វែងរកសត្វបានច្រើនគប់គ្រប់ហើយក៏ត្រឡប់មកឯកន្លែងដើមតាមសន្យាលុះមកដល់ឃើញគីងគោអង្គុយចាំច្រពុកពុកក៏សួរថាយើបងម៉ាងកាយេមកហើយអាគីងគក់តបថាយើងមកចាំឯងយូរណាស់ហើយមើលឡើបងខ្លាឯងបានប៉ុន្មានមុខបងឯងរើចេញមកមើលយើងនឹងកត់ត្រាខ្លារើសាច់នានាជាច្រើនមុខប្រាប់គីងគក់រើចេញអស់ទើបប្រាប់ថាអស់តែប៉ុណ្ណេះហើយគីងគក់រើចំណែករបស់ខ្លួនវិញឲ្យខ្លាមើលម្ដងទី1រើបញ្ចេញធ្យូងមកមុនខ្លាសួរថាសត្វអ្វីបងគីងគក់ថានឹងគេហៅថាគៀស្រមុយខ្លាស្ដាប់មិនបានអង្វរថាកុំនិយាយបាលីបាគូបងសូមប្រាប់ជាសម្រាយមកចុះគីងគក់ប្រាប់ថានឹងគេហៅថាគុយរមៀសខ្លាក៏កោតថាយើខំដោទៅរមៀសផងទី2រើឆ្អឹងត្រីស្លាចេញមកទៀតខ្លាសួរថាសត្វអ្វីសស៊ូគូសដូច្នេះបងគីងកក់ថាភ្លឺដំឡៃសុកខ្លាថាអានេះទៅកុំនិយាយបាលីបាគូអ្វី គីងកក់ថានឹងគេហៅថាភ្លុកដំឡីសខ្លារឹតតែកោតថាអាយ៉ាលេងដល់ភ្លុកដំឡីសទៀតផងចុះអស់ប៉ុណ្ណឹងហើយនៅទៀតបងគីងកក់ថាយើអស់ប៉ុណ្ណឹងណាក់ម៉ែនៅច្រើនមុខណាស់បងឯងចាំតែរាប់ចុះទី3រើទម្លាក់គ្រាប់អង្ក្រេមអង្ក្រមមួយចេញមកខ្លាសួរថាសត្វអ្វីក្រហមផងខ្មៅផងដូច្នេះគីងកក់តបថាផ្ណាអាផ្លេកខ្លាថាសុំនិយាយជាសម្រាយទៅវិញមើលគីងកក់តបថានឹងហើយគេហៅថាភ្នែកអាខ្លាឯងខ្លាលឺថាភ្នែករបស់ខ្លួនក៏ស្ទុះរត់ភ្លាមមិនហ៊ាននៅគីងកក់ស្រែកថាឈប់សិនអញទៅណាចាំអញយកភ្នែកអញស៊ីសិនខ្លារត់ភ័យខ្លាំងឡើយចេះតែរត់ទៅគីងកក់ខំដេញតាមពីក្រោយលុះឆ្ងាយបន្តិចទៅស្រាប់តែប្រទះនឹងអណ្ដើកអណ្ដើកសួរគីងកក់ថាបងម៉ាំងកាយេរត់ទៅណាគីងកក់ថាបងពូរីលិលខ្ញុំដេញតាមខ្លាវារត់ទៅមិញមិញឯងបងប្រទេសដែរឬអណ្ដើកថាឃើញវារត់ទៅហើយបើដូច្នេះខ្ញុំជួយតាមគីងកក់និងអណ្ដើកក៏នាំគ្នាតាមដើរបន្តិចទៅឃើញខ្លាសំងំពួនលើគុំឫស្សីអណ្ដើកឃើញស្រែកប្រាប់ទៅគីងកក់ថាវានៅនេះទេគីងកក់ថាបងឯងចាំនៅត្រង់នេះចុះខ្ញុំនឹងឡើងទៅចាប់វាលើទិញគក់ខំឡើងតាមវនឹងមែកឈើទៅបានពាក់កណ្ដាលគុំឫស្សីស្រាប់តែរបូតដៃធាក់មកដីឮសូរប្រោកអណ្ដើកថាអឺបងគិញគក់ថាខ្ញុំចុះមកបោចវល់យកទៅចងវាតែម្ដងខ្លាលឺដូច្នោះស្ទុះលោតចុះរត់ទៅទៀតទៅឃើញដើមឈើមួយដើមធំក៏ត្រេកអរខំឡើងទៅនៅសំងំមិនឲ្យសត្វទាំងពីរដឹងឯកេងកក់និងអណ្ដើកខំតាមដើមទៅបាត់ដានត្រង់ដើមឈើនោះមើលលើកឃើញឯខ្លាពួនក្រាបនៅលើមែកឈើក្រៀមក្រៀមទៅស្រែកប្រាប់គ្នាថាគុនយើងវានៅនៅនេះទេកេងកក់ថាបងជីពរៀលឯងចាំនៅត្រង់នេះចុះខ្ញុំនឹងឡើងទៅចាប់វាឲ្យលើគីងគួកខំប្រវេប្រវាឡើងទៅជិតប្រកាបមែកឈើស្រាប់តែសម្បុកឈើរបៃធ្លាក់ចុះមកដីដោយទាំងខ្លួនវាមកដល់ដីអណ្ដើកឃើញសួរថាម្ដេចដូច្នេះគីងគក់ថាខ្ញុំគិតរលំឈើនេះវិញឲ្យដួលនឹងចាប់អណ្ដើកបោទង្គិចគល់ឈើនោះឮសូរប៉ោកប៉ោករួចគីងគក់ធ្វើបញ្ចេញសំឡេងឮតែក្រត់ក្រត់ហើយស្រែកបន្តថាហារលំឈើហើយខ្លាឮថាវារលំទទួលក្រឡេកមើលទៅលើឃើញពពករសាត់លឿនស្លោចស្មានតែរលំហើយក៏ស្ទុបរត់ចុះទៅទៀតសត្វទាំងពីរចេះតែដេញតាមទៅឯខ្លារត់កាន់តែឆ្ងាយបានប្រទះនឹងតាចាស់ម្នាក់ធ្វើជាងដែកខ្លាចូលទៅសំពះតាចាស់នោះថាសូមឲ្យជួយយកអាយុខ្ញុំផងត្បិតគីងកក់និងអណ្ដើកវាដេញចាប់ខ្ញុំនឹងប្រហារជីវិតតាចាស់តបទៅនឹងខ្លាថានៅចុះសុំអញជួយឯងឲ្យរួចពីស្លាប់កុំឲ្យអាគីងគក់អណ្ដើកធ្វើអ្វីបានយូរបន្តិចឃើញអណ្ដើកទៅដល់មុនខ្លាប្រាប់តាចាស់ថាអូនណក់មកទៀតហើយតាតាចាស់ថាមិនអីទេបើខ្លាចចំណាស់ហើយត្រូវខំសប់ខ្លាំងខ្លាំងទៅខ្លារឹតតែសប់ខ្លាំងឡើងឡើងតាចាស់ចាប់អណ្ដើកនោះបានយកទ្របគូតអង្គុយហើយថាជាហើយចាំតែធ្វើដាច់រួចសុំស្ងោបន្តិចឃើញកេងកក់ទៅដល់ទៀតខ្លាថាអានឹងហើយវាប្រាថ្នាតែភ្នែកខ្ញុំទេតាចាស់ប្រាប់ថាបើឯងខ្លាចច្រាស់ណាស់ត្រូវយកខ្សែចងស្នប់ផ្ទាប់នឹងចង្កេះទៅខ្លាធ្វើតាមឯតាចាស់នោះគាត់ស្លៀកខោជើងធំធំពេកអង្គុយលើអណ្ដើកកំពុងតែពើតរុះកៅកំបិតភ្លេចគិតឯប្រដាប់របស់គូនខាងលើខាងក្រោមធ្លាក់ស្ទោកនៅកណ្ដាលវាលទិញគួកក្រឡេកមើលឃើញប្រដាប់តាចាស់នោះទាំងអស់ក៏មានចិត្តអព្រួយហើយអើតក្បាលចូលទៅក្នុងជើងខោខំក្រឹបដល់ជង្គង់ដាច់ត្រឹមគល់ទៅទាំងអស់តាចាស់ដួលបាសជើងជ្រងគិងកក់ស្រែកថាទៅកញ្យើងដួលមួយហើយខ្លាឃើញតាចាស់ដួលក៏ស្ទុះរត់ទៅដោយទាំងស្នប់នោះទៅផងគិងកក់ដេញតាមទៅដល់ជិតមាត់ស្ទឹងមួយមានទឹកជ្រៅគិងកក់ស្រែកឲ្យអណ្ដើកថាបងប្រយ័ត្នខំស្តាក់កុំឲ្យវាលត់ទឹកក្រែងបាត់ដានខ្លាលឺក៏លោតទៅក្នុងទឹកទឹកចូលក្នុងស្នប់ទឹកហូរខ្លាំងក៏នាំខ្លាលិចស្លាប់ទៅ។